Hãy subscribe cho ឆាយលើសលេងណាតែតោះឲ្យទៅយើងអត់ញ៉ាំទេបើយើងកំពុងតែញ៉ាំវាធ្វើຕົកទេវាធ្វើកំពុងតែយើងញ៉ាំណាគេទៅទីទៅ